ខណៈនេះតាមបណ្ដាញសារព័ត៌មានថៃជាច្រើនកំពុងតែមានភាពជ្រុលច្របល់ចាបាត់បងចយពីវិញហើយឥឡូវមកវិញណាហ្នឹងហើយចាទាំងសារព័ត៌មានធំធំថៃរ៉ាត់ខៅសុតអ៊ីច័ន្ទប្រាយធីវីអមរិនអូចាផេកព័ត៌មានថៃគឺច្រើនខ្លាំងមែនតើតែម្ដងខណៈនេះកំពុងតែធ្វើការចុះផ្សាយជាបន្តបន្ទាប់តាក់ទងទៅនឹងចំណុចទាំង6ដែលខាងសម្ដេចតេជោសម្ដេចតេជោហ៊ុនសែនលោកបានធ្វើការបង្ហោះតាមរយៈគណនី Facebook របស់លោកផ្ទាល់ណាបងប្អូនណាចា6ចំណុចនេះសុទ្ធតែជា6ចំណុចដែលធ្វើឲ្យមានការប៉ះទង្គិចធំមែនតើទៅខាងភាគីប្រទេសថៃបងប្អូនប៉ុន្តែអត់ទាន់មានប្រតិកម្មអីឡើយទេមិនទាន់មានប្រតិកម្មធ្វើការឆ្លើយតបអីនៅឡើយទេតាក់ទងទៅនឹងការបង្ហោះចា6ចំណុចសំខាន់របស់សម្ដេចតេជោកាលពីយប់មិញនេះដែលទី1គឺប្រកាសឈប់ទិញទំនិញថៃមកប្រើប្រាស់នៅក្នុងទីផ្សារកម្ពុជាគឺមានន័យថាឈប់ប្រើទំនិញថៃជំនួសដោយការប្រើទំនិញក្នុងស្រុកនិងទំនិញពីប្រទេសផ្សេងក្រៅពីថៃទី2ត្រៀមទិញទំនិញដែលភាគច្រើនជាកសិផលរបស់ប្រជាជនដែលធ្លាប់លក់ឲ្យថៃដោយខិតខំរកទីផ្សារជូនប្រជាជនទាំងក្នុងស្រុកនិងក្រៅស្រុក3បង្វែរអ្នកជំងឺដែលធ្លាប់ទៅព្យាបាលក្នុងប្រទេសថៃមករកមន្ទីរពេទ្យក្នុងស្រុកឬទៅប្រទេសផ្សេងវិញ4ត្រៀមទទួលយកនិងដោះស្រាយការងារជូនពលករដែលនឹងវិលត្រឡប់ពីប្រទេសថៃកម្ពុជាកំពុងខ្វះកម្លាំងពលកម្មទាំងក្នុងវិស័យឧស្សាហកម្មទាំងក្នុងវិស័យកសិកម្មនិងសំណង់រាប់សិបម៉ឺនកន្លែងបងប្អូនពលករអាចចាក់ចេញមកកម្ពុជាមុនពេលថៃបណ្ដេញចេញដែលពេលនេះកំពុងទទួលការមើលងាយនិងប្រមាថយ៉ាងធ្ងន់ធ្ងរនៅតំបន់មួយចំនួន5កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទត្រូវត្រៀម24ម៉ោងលើ24ម៉ោងដើម្បីវាយបកការពារខ្លួនក្នុងករណីមានការឈ្លានពាន6បណ្ដាខេត្តនៅជុំវិញព្រំដែនត្រូវត្រៀមជំលះប្រជាជនចេញមកកាន់តំបន់មានសុវត្ថិភាពនិងដោះស្រាយស្បៀងអាហារថ្នាំពេទ្យក៏ដូចជាសម្ភារៈចាំបាច់ផ្សេងទៀតផងដែរបើថៃមិនធ្វើការដោះស្រាយច្រកព្រំដែនឲ្យវិលមករកភាពប្រក្រតីវិញយើងគ្មានជំរើសអ្វីក្រៅពីធ្វើការងារទាំងអស់នេះនោះទេខ្ញុំសូមអំពាវនាវជនរួមជាតិសូមកុំធ្វើអំពើជ្រុលនិយមដូចជាបាតកម្មប្រឆាំងស្ថានទូតថៃក្រុមហ៊ុនថៃនិងជនជាតិថៃនៅកម្ពុជានិងសូមកុំស្អប់ខ្ពើមប្រកាន់ពូជសាសន៍ចំពោះជនជាតិថៃដែលភាគច្រើនលើសលប់ជាមនុស្សល្អមានតែក្រុមជ្រុលនិយមនិងកងយោធាមួយចំនួនប៉ុណ្ណោះដែលបង្ករឿងជាមួយកម្ពុជាព្រោះជាទម្លាប់រាជរដ្ឋាភិបាលថៃមិនអាចគ្រប់គ្រងកងទ័ពបានដោយប្រទេសយើងនោះទេ6ចំណុចសំខាន់របស់សម្ដេចតេជោដែលលោកបានបង្ហោះសំណេរនេះបងប្អូនណាកំពុងតែបង្កភាពចាវឹកវរខ្លាំងមែនតែនតែម្ដងនៅលើបណ្ដាញចាសារព័ត៌មានថៃជាច្រើនដោយបងចយហៅឈ្មោះមុនហ្នឹងមិញណានៅច្រើនទៀតបងប្អូនមានទាំងការ live ទៀតការ live និយាយបកប្រែចាពីសំណេរជាភាសាខ្មែរទៅជាភាសាថៃដើម្បីផ្សព្វផ្សាយព័ត៌មានឲ្យទូលំទូលាយដូចគ្នាផងដែរតែអត់ទាន់មានប្រតិកម្មអ្វីធ្វើការឆ្លើយតបមកវិញទេបងចយនឹងធ្វើការតាមដាននៅក្នុងថ្ងៃនេះថាតើនៅពេលដែលសម្ដេចតេជោលោកបង្ហោះ6ចំណុចនេះចេញទៅភាគីថៃនឹងមានការប្រែប្រួលផ្លាស់ប្ដូរអីយ៉ាងម៉េចតទៀតបងចយនឹងធ្វើការអាប់ដេតជូនទៅកាន់បងប្អូនជាបន្តផងដែរ។